ពុទ្ធអត់ដែរចាញ់ទេដូចលោកសូត្រព្រឹកមិញពេលហុង8គាថានេះពុទ្ធអត់ដែរមានប្រវត្តិចាញ់ណាទេឈ្នះមេរាធិរាជដោយទានបារមីឈ្នះណាទៀតអយៈអាឡវកយៈដោយខន្តីឈ្នះណាឡាគិរីដោយមេត្តាឈ្នះនាងចិញ្ចាដោយសច្ចៈឈ្នះសច្ចកនិក្រុនដោយបញ្ញាឈ្នះនន្តោបណ្ណនគរិយដោយឲ្យឧបទេសរឹតដល់មកកលៀនឈ្នះពកាព្រំដោយឱសុតគឺព្រះធัวសំដែងបញ្ញុលអញ្ចឹងអត់មានត្រង់ណាដែលថាពុទ្ធឈ្នះទេអះពុទ្ធចាញ់ទេប៉ុន្តែការឈ្នះព្រះអង្គបង្រៀនឲ្យមានវិធីឈ្នះអកកោថេនៈជីណេកោធាំងណាឈ្នះបុគ្គលក្រោតដោយការមិនក្រោតណាអសាធុងសាធុនីជីណេឈ្នះបុគ្គលអាក្រក់ដោយធ្វើសេចក្តីល្អជីណេកតរិយ៉ាងទានេអ្នកឈ្នះបុគ្គលកំណាញ់ដោយការឲ្យញឹកញឹកសច្ចេលានិកវាទិញាំងឈ្នះបុគ្គលនិយាយលេះលោះដោយពាក្យពិតមានប្រយោជន៍មើងម៉ាត់សិតតែវិធីដែលព្រះអង្គឈ្នះប៉ុន្តែយើងស្ដាប់មិនទាន់ថាអ្នកដើរតាមព្រះអង្គហ្នឹងគឺកុំចង់ឈ្នះកុំចង់ចាញ់អីទ្រាំទៅអាហ្នឹងគេថាខន្តីទាល់ច្រកនោះហើយមិនតែប៉ុណ្្នឹងទេបងសួរហ្នឹងល្អហើយរហូតដល់អ្នកខ្លះថាខន្តីខន្តីទៅយកដីអស់ហើយនោះខន្តីទៀតមកពីយើងមិនយល់ពាក្យថាខន្តីនឹងអាខន្តីនេះមិនមែនអត់ទ្រាំជាមួយនឹងអ្នកដតីទេខន្តីយើងរកអង្គធัวវិញតើខន្តីគឺស្អីខន្តីនេះគឺអតោសៈគឺជាប្រភេទនៃចិត្តស្ងប់ជាធัวដែលចូលទៅបង្ក្រាបចិត្តពុះកញ្ជ្រោលរបស់យើងពីព្រោះកាលណាមនុស្សពុះកញ្ជ្រោលដោយអកុសលមនុស្សគិតអីអត់បានវែងឆ្ងាយទេមនុស្សដែលអាចគិតរឿងបានវែងឆ្ងាយគឺមនុស្សស្ងប់ស្ងាត់ឧទាហរណ៍ដូចទឹកនៅក្នុងពាងដែលវាកកល្អអញ្ចឹងណាមានកកនៅក្នុងហ្នឹងកាលណាគឺគោខ្វាច់ខ្វាច់ខ្វាច់មិនស្រាប់តែទឹកហ្នឹងឡើងល្អអស់អញ្ចឹងទឹកហ្នឹងឡើងមានពន្លឺហើយមើលបាតពាងឡើងឃើញយ៉ាងណាមិញចិត្តនេះវាត្រូវល្អកកដោយសារសេចក្តីក្រោតឬក៏អាភិបតក់ក្រហល់របស់យើងណាវាត្រូវឲ្យចិត្តហ្នឹងបាត់ពន្លឺបញ្ញាអញ្ចឹងត្រូវប្រាអតោសង្ទៅសង្កត់ចិត្តហ្នឹងឲ្យវាស្ងប់កាលណាស្ងប់ដូចជាកកទឹកដែលវាធ្លាក់ទៅបាត់ពីងវិញអញ្ចឹងទឹកថ្លារមែងមើលឃើញបាត់ពីងយ៉ាងណាមិញបើបុគ្គលគ្រប់គ្រងចិត្តរបស់ខ្លួនឯងបានរមែងមើលឃើញបញ្ហាត្រូវដោះស្រាយមិនឃើញសង្គមខ្មែរយើងឥឡូវនិយាយសង្គមចុះសម្បូរអ្នកមើលឃើញបញ្ហាតែមិនសម្បូរអ្នកដោះស្រាយបញ្ហាទេសម្បូរអ្នកជេរគ្នាតែមិនសម្បូរអ្នកបង្រៀនគ្នាទេដោយសារអីដោយសារវាតាមតែចិត្តពុះកញ្ជ្រោលណាដោយសារតែចិត្តពុះកញ្ជ្រោលហើយมันមានលំនឹងខ្លួនឯងក្នុងការពិចារណាវិភាគសង្គមនឹងឲ្យច្បាស់
cái chốt tới của tâu tâu cái bộ bôi tới của tâu tâu slap có slap tới mưa bộ vật xa dương mới khai ngọc và màn đòn ấy đôi xa ấy đôi xa khỏe cả vô đằng vô lẽ khỏe cả vô đằng bờ tha sờ lạnh mê đất non nó sờ lạnh sừng ngọc hốt chul pri mạ kỳ ấy có rốt đây ngọc ina có ngọc đây mềm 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 ớt nâng là sẩn lanh nâng sẩn lanh sấy cả xong sấy cả xong nâng à chẳng ban của Phật bằng riêng dương mình ao vô bộc cốt sủng khan chiên sẽ hạ cùng thế nhìn ông trợ đăng chẳng được Phật bằng riêng dương ao thua ở quay cả đời ao vô sẽ hạ cùng nâng chia thùng hay ao dương khai chia mình nô miên bằng nhà bộc cốt sầm đai tham ấy bọn tha bộ côn lỏng ngôn miên khluôn anh chỉ sật trời công tố bẩn tố kệ bao công bẩn tố nà nà bạch hào cứ khluôn dương lỏng ngôn bộ phốt bạm chăng à thật ca nà dương lỏng ngôn cứ khluôn anh nâng anh chỉ sật trời rồi bỏ khluôn khluôn anh cho đôi mà đách đà hạ thật miên khluôn anh chỉ tì bưng bọn tha bộ côn miên bành nhà tự miên khluôn anh chỉ tì bưng cứ chinh bị khluôn dương từng ọ dơ lệ nâng à chẳng bộc cốt nè ọt thôn bán nè miền khăn tây mấy mà nước sầm manh đấy nhỉ không mấy mà nước sầm manh này mà nước sầm manh mình ai căn thua khăn tây bà nè chẳng bán đôi nè thua sừng kềm cả đời mà nước cháo cháo thua ở trên cái gì thì họ đôi sầm mai bảo bán chơi bảo mang tiền bẩm bơi chẳng muốn đằng trên tôi chỉ bán lục prà sầm mát thị cái đấy phep ọt muộn chẳng cái này chặt ngóc rồi mê mơ bà nhà hà khởi bạn chẳng ngại, đôi mê tọc chân chết ấy này thầm à mình chạm chân chết nâng nâu phê để tọc sở trâu nâng vây chỗ chết đó là vẫn là môn nâng quát chinh chế băng nâng quát riêng hành ca hỏi ọ ấy quát xong đệ bì màu quát kết bì plâu ạ để hiên bụ khám mang chỗ mọc bàn phổ màn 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 chắc quát thà bì màu nâng cùng chỗ đạc quát đấy sao bù mà giúp quát bàn đây quát xong đệ bì màu quát đệ bàn ca hỏi quát đệ thả nẹt nâu cao thật và chú rùa cho bò cho kìm mau chuyện đó lại nó cót xong đây bì màu ta cót đây đây à nịa rồi biệm chăng để hạ thả mà nốt miến xịt đây ọt mốt cầm nót khu này bàn mình ao chặt nâng bú cánh chứ đồ thưa ở vấy từ tám phán cả nị ái chứ mà nốt nẹ miến khánh tẩy hay nhé bọn tay dương với ọt vô là khánh tay cái mô cùng to ấy cùng to ấy anh nâng mô bị ọt chứ nè bởi vì ông bố thì sát bởi ông xuân xong ba rồi mấy đôi nơi chứ mà họ sọt ấy chỉ đàm lúc mà đáy bảo phép chêu chào từ chân nhé à cha xin là cả thế ta à cha xin là cả một đáy chân nhé của ông đấy cứ bảo bánh bánh nhà cái này mên tha bởi kỳ biết biên màu hơi thủ ẩm tư thường mấy cảm dơ nguyễm đầy l bởi bốt ý nát tục của riêng thai chắc cứ bằng riêng ôi mà nó chè đọc sài bánh nhà hà ông xâm đang thả mấy mà nó miên bánh nhá rồi mến đọc luôn anh ở rùi chạ xì cái đấy tốt bàn chân bàn bị phục lốt kì bảo bịa thả mấy bảo bịa thả chó chả cho chá bảo ấy mình bảo bánh nhá bởi mà nó ọt chát dây khó tần tích lớn tại bởi mình dây trớ sọc
និយាយខុសខ្ទេចជាពិសេសសម្ដីអ្នកដឹកនាំបើនិយាយត្រូវចរចាត្រូវប្រជាជនសោះចរចាខុសខ្ទេចអាវុធមានអីសំខាន់អាវុធអត់អីសាហាវទេតែចិត្តមនុស្សប៉ុណ្ណោះសាហាវយល់ទេតាំងពីរាប់លានឆ្នាំមកហើយព្រះទេវតានៅលើមេឃមិនដែលបំតិចពិភពលោកទេតែចិត្តមនុស្សគិតខុសទើបបំផ្លាញពិភពលោកទើបព្រះអង្គឲ្យទូនមានចិត្តហ្នឹងមនុស្សកាន់តែត្រូវការដឹកនាំគេត្រូវតែដឹកនាំខ្លួនឯងឲ្យបានឃើញទេព្រះអង្គសម្ដែងអញ្ចឹងអ្នកអប់រំគេយ៉ាងណាអ្នកទូនមានគេយ៉ាងណាត្រូវអប់រំទូនមានខ្លួនឯងយ៉ាងនោះបើមិនដូច្នោះទេចិត្តរបស់អ្នកនឹងនាំសេចក្តីទុក្ខដល់អ្នកដល់តែហើយពីរោះហើយណាញាតិញោមតាមពាក្យព្រះអង្គអញ្ចឹងបានដូចជប៉ុនគេយកធោពពុទ្ធយកទៅអភិវឌ្ឍសកទេសគេមិនក៏មិនក្រទៅរហូតដល់អ្នកប្រវត្តិសាស្ត្របោះជប៉ុនគេសរសេរដាក់ក្រាំងមាសខាងដើមគេថាប្រទេសជប៉ុនរីកចម្រើនទៅលើគ្រប់វិស័យទាំងច្បាប់ហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចស្អីទាំងអស់សិល្បៈវប្បធម៌គឺដោយសារគុណព្រះពុទ្ធសាសនាឃើញទេគេយកធោនឹងយកទៅដាក់ហ្មងជាពិសេសគេយកព្រមវិហារធោគេយកសង្កហធោទៅបណ្ដោះនៅក្នុងទឹកចិត្តប្រជាជនគេប្រជាជនគេក្រតនេតនាគេប្រកាសវឹកមនុស្សជួយគ្នាហ្មងសង្កហធោគេនេះទៀនអ្នកការឲ្យទៀនចែករំលែកពយៈវាចានិយាយពាក្យសម្ដីពីរោះពិសាដាក់គ្នាយកធោនឹងយកទៅដាក់យើងមានធោដែរតែវានៅតែក្នុងកាពីហើយយើងមានធោដែរធោនៅតែជាមួយវត្តអត់យកធោទៅដាក់តាមស្រុកអ្នកស្រុកអត់ធោទៅធោនៅក្នុងវត្តទៅហើយសួរទៅធោនឹងជួយប្រទេសមិនបានហើយយើងថាកាន់ពុទ្ធសាសនាអន់ខ្សោយទៅសួរប្រជាជនយើងមកកាន់ប្រមាណខប៉ាន់ប្រមាណខអាហ្នឹងបានយើងមើលឲ្យឃើញយ៉ាងច្បាស់ថាពុទ្ធបងត្រាស់ថាម៉េចមនាលអានន្តមានអ្នកណាមកកំតិចសាសនាតថាគតទេតកូនចៅតថាគតនេះឯងគឺភិក្ខុភិក្ខុណីបាសកបាសិកាដែលកាន់ផ្លាក់ថាជាអ្នកកាន់ពុទ្ធសាសនាហើយអត់គោរពនឹងម្ងឃើញអត់ហ៎ចំណុចមួយរដ្ឋមន្ត្រីថាណែនាំគ្នាផាត់ត្រាស្ដារសេដ្ឋកិច្ចនេះតែបន្តែប្រកាសហើយថាហ្នឹងហើយតយទួលនៅក្នុងអានឹងចឹងចឹងបានថាហើយពពុទ្ធព្រះអង្គត្រាស់ថាប្រទេសណាក៏ដោយឲ្យតែសម្បូរដោយអបាយមុខវាវិនាសហើយវិនាសតែមកញាតិញោមអញ្ចឹងញាតិញោមថាយ៉ាងម៉េចក៏ថាទៅប៉ុន្តែយើងពិនិត្យឲ្យមែនតែនទៅពុទ្ធសាសនាចឹងបានថាឲ្យប្រែថាពុទ្ធសាសនាគឺស្អីពុទ្ធសាសនាគឺអវាទពាក្យព្រៀនប្រដៅពាក្យទូនមានរបស់ព្រះអង្គហើយអ្វីដែលឲ្យហាមខត់បំផុតគឺអបាយមុខលបែងស្រីលបែងស្រាលបែងភ្នល់បាបប្រមិត្តតែ4នេះកាលអាត្មានៅក្មេងក្មេងវាអត់តន់ទំនើបទេប៉ុនដូចមិនដែលឮពីណាអត់បាយញញុំស្រុកអាត្មាណាពីក្មេងខែស្រុកស្រែលើយើងធ្វើស្រែលើស្រូវប្រាំងយើងធ្វើស្រូវប្រាំងហាក់ដីជុំវិញភូមិដាំដំណាំគ្រប់គ្នាហើយហូបទៅបលែជុំវិញភូមិហ្នឹងដែលកើតកាពះពូវៀនអីទេហើយក៏មិនដែលថាវាអត់បាយអត់អីគ្រាន់តែវាអត់មានម៉ូតូជិះមែនប៉ុន្តែអត់អត់ទេឥឡូវ
តំណាំក៏ដាំលែងបានកើតចោលច្រើនហ៊ានតែយើងទៅដាំម្នាក់ឯងមិនបាច់ស៊ីទេម្ចាស់ហ្នឹងគេលួចអស់ហ្នឹងមកយើងមើលមើលហ្នឹងហ៎ហើយមានអង្គម្នាក់ហ្នឹងក៏ដាំនោះគេមកលួចបេះក៏តន់ហ្នឹងក៏ស្ដីឲ្យបន្តិចយប់ហ្នឹងគេមកបោចបោះកាត់ចោលអស់ចិត្តអាក្រក់អាក្រៃអញ្ចឹងវាអត់មានធัวនៅក្នុងចិត្តហ្នឹងវាអត់ធัวសោះហ្មងណាហ្នឹងហើយហើយយើងថាមានពុទ្ធសាសនាអីវាអត់គេថាជាតិគុណគេថាសម័យស្រុកខ្មែរយើងមិនដែលមានណាសម័យដូចយើងដែលសម័យជឿរឿងគឺពុទ្ធសាសនារីចម្រើនណាស្រុកខ្មែរយើងគេថារីចម្រើនរូបភាពតែពុទ្ធសាសនាគ្មានភ្នែកសម្រាប់មើលទេពុទ្ធសាសនាគឺជាអវាទជាមេគាត្រូវចូលទៅតាមផ្លូវចិត្តហ្នឹងហើយបើយើងមើលទៅវត្តអារាមមិនមែនទេពុទ្ធត្រាស់ថាទោះបីជាចេតដីមាស1000ព្រះអង្គថាអញ្ចឹងណាស្ដាប់ពាក្យព្រះអង្គថាទោះបីជាអ្នកធ្វើចេតដីមាស1000តែបើប្រៀបគុណតម្លៃនឹងភិក្ខុមួយអង្គដែលបានគោរពប្រតិបត្តិយ៉ាងត្រឹមត្រូវតាមមាគ៌ារបស់ព្រះអង្គអ្នកភិក្ខុម្អងមានតម្លៃថ្លៃជាងចេតដីមាស1000នឹងទៅទៀតអញ្ចឹងព្រះអង្គមិនឲ្យតម្លៃទៅលើសម្ភារៈទេប៉ុន្តែពុទ្ធបរិស័ទយើងភាកច្រើនគឺឲ្យតម្លៃទៅលើសម្ភារៈរួចចៅអធិការអញ្ចឹងដែរបើចៅអធិការណាលោកក្រណែបង្រៀនអប់រំអីធម្មតាអញ្ចឹងអត់ស្លាញ់ដល់លោកណាប៉ាកែរលុយអាហ្នឹងបានល្អហ្នឹងហើយប៉ាកែទូទាយប៉ាកែស្រោចទឹកកែស្អីស្អីអញ្ចឹងទៅណាហ្នឹងហើយអញ្ចឹងវាទាំងអស់ទៅគ្នាអីគេថានាងរត់រួនអ្នកមិនហ៎អីទៀតហ្នឹងហើយបាក់សាអីចឹងទៅអញ្ចឹងកាលណាបើធោពពុទ្ធវាជានាមធោត្រូវចូលដោយផ្លូវចិត្តមិនអាចយកភ្នែកទៅឃើញមិនអាចយកទៅជាទៅស្ដាប់ទេដូចគ្នានឹងរសជាតិអញ្ចឹងមើលតែភ្នែកក៏មិនដឹងរសជាតិដែរស្ដាប់តែសំឡេងក៏មិនដឹងរសជាតិដែរហើយយើងរងថ្ងៃវិនិច្ឆ័យពុទ្ធសាសនាតតាមរូបភាពទេញាតិញោមគេជេរលោកក៏ដោយជេរពុទ្ធសាសនាក៏ដោយគេមើលទៅតាមកាសែតមើលទៅតាម Facebook លោកចេះលោកចុះថាអារឿងហ្នឹងតកាណាក្នុងខ្លួនវាអត់ធោះហើយវាអញ្ចឹងវាអញ្ចឹងវាអញ្ចឹងឯងមកពីអីថាមកពីវាអត់ធោះយល់ទេញាតិញោមនិយាយមែនទេណាអានៅស្រុកខ្មែរអញ្ចឹងបើនំកសាងនេះនំកសាងនោះលុយលឿនលុយរៀងលឿនព្រោះព្រោះព្រោះឥឡូវហ្នឹងតែបើណែនាំគាត់ឲ្យបង្កើតសាលារៀនជួយក្មេងជួយប្រសង់ឲ្យរៀនដកដូចតឹងមកដកដូចអត់ចេញមកមកពីអីមកពីអីមកពីអីមកពីធ្វើបន់នឹងបានបន់តិចមកពីអីហ្នឹងហើយមកអំពីអីមកអំពីការបញ្ចូលចំណេះដឹងផ្នែកពុទ្ធសាសនារាល់ថ្ងៃវាខុសកាលណាធ្វើបុណ្យប្រសង់បានបុណ្យ1000ធ្វើមួយអ្នកក្រីក្រអត់មានសិលបានបុណ្យ1សំបីតែធ្វើជាមួយប្រសង់ហ្នឹងក៏យើងអត់យល់ដែរហងៃណាបើពិតជាអាចធ្វើជាមួយប្រសង់មែនប្រកាសជារីចម្រើនសង់មិនមែនបុគ្គលម្នាក់ទេមែនទេសង់ទូទៅឧបត្ថម្ភឲ្យលោករៀនសាមណសិស្សឲ្យលោករៀនឲ្យបានច្រើនអញ្ចឹងទៅអត់រឿងអញ្ចឹងអញ្ចឹងអត់ទេនិយាយយូរទៅជាបែក
ដូចគឺថាប្រសងតែតិចទៀតគេប្រសងអត់ទៅវិញថាម៉េចសងដែលចូលចិត្តតិចទៀតគឺសងអត់ទៅវិញហីតិចទៀនមាន2យ៉ាងតិចទៀនត្រូវឡើងឋានសួគ៌តិចទៀនខុសធ្លាក់នរកអញ្ចឹងណាក្នុងអង្គតរនិកាយចតុកនិបាតព្រះអង្គថាបុគ្គលមិនបានស្ទាបស្ទង់មិនបានពិចារណាហើយតេះឌៀលនិន្ទាបុគ្គលដែលគួរសរសើរបុគ្គលនឹងល្អគួរសរសើរទេប៉ុន្តែយើងអត់បានស្ទាបស្ទង់មើលក៏ទៅតេះឌៀលមិនបានស្ទាបស្ទង់មិនបានពិចារណាហើយក៏សរសើរនៅបុគ្គលមិនគួរសរសើរបុគ្គលនឹងអត់គួរសរសើរសោះប៉ុន្តែយើងព្រោះតែស្រឡាញ់ព្រោះអីសរសើរទៅបងថានឹងធ្លាក់នរកដូចជាច្រានតលាក់ប៉ុន្តែបុគ្គលបានពិចារណាដោយសពគ្រប់ហើយក៏និន្ទាបុគ្គលដែលគួរនិន្ទាសរសើរបុគ្គលដែលគួរសរសើរនឹងឡើងឋានសួគ៌ដូចគេលើកទៅដាក់ដោយសារអីនិន្ទានេះមិនមែនដោយការព្យាបាទទេមាន2ចំណុចទី1និន្ទាតេះឌៀលគាត់នឹងដើម្បីឲ្យខ្ជាក់ខ្លួនទី2កុំឲ្យអ្នកដតីធ្វើគំរូតាមហ្នឹងហើយហើយសរសើរបុគ្គលដែលគួរសរសើរមានន័យថា1លើកទឹកចិត្តឲ្យគាត់ធ្វើអំពើល្អតទៅទៀតទី2ដើម្បីឲ្យអ្នកដតីនឹងមើលជាគំរូវាបង្កើនសេចក្តីល្អនៅក្នុងសង្គមឃើញទេសរសើររបៀបហ្នឹងទៅមានន័យអូគឺក៏ចង់ដឹងថាបញ្ជូនចង់ដឹងថារឿងកបិលមហាព្រហ្មជាសាសនារបស់យើងឬសាសនារបស់ព្រាហ្មណ៍រឿងកបិលមហាព្រហ្មនឹងវាគ្មានសាសនាអីទេជារឿងអសរសិលដែលត្រូវបានតែងឡើងជាពុទ្ធនិយមអញ្ចឹងណាណាសាសនាព្រាហ្មណ៍ក៏មិនមែនសាសនាពុទ្ធក៏មិនមែនព្រះព្រហ្មតែឈ្មោះកបិលមហាព្រហ្មចុះមិនពាក្យមហាព្រហ្មបានសាសនាព្រាហ្មណ៍ទេអត់ទេព្រោះមកទីណាហ្នឹងហើយពីព្រោះបានបញ្ជាក់ថាជាទេវតាជន់ចាតមហារិជ្កាបើព្រំមែនតើវានៅក្នុងជន់លើទៅទៀតប៉ុន្តែនេះគ្រាន់តែជាឈ្មោះអញ្ចឹងណាគ្រាន់តែជាឈ្មោះទេឈ្មោះហ្នឹងភ្ជាប់ជាមួយនឹងព្រំវិហារធម៌ហ្នឹងតែម្ដងណាពីព្រោះគិតតាមធម៌ទៅក៏មិនមែនពីព្រោះថាបើសិនជាគាត់ជាព្រំមិនអាចមានកូនហ្នឹងយើងគិតតាមធัวណាជាព្រំអត់មានកូនទេតែរឿងនេះអាត្មាបានសិក្សាប្រវត្តិរឿងហ្នឹងច្បាស់ដែរតែត្រូវកើតឡើងសម័យណាប៉ុន្តែវាភ្លេចឆ្នាំគណៈសរុបមកវិញគឺជាអក្សរសិល្ប៍តាមបែបពុទ្ធនិយមដើម្បីយកមកបញ្យលណាហ្នឹងអញ្ចឹងចូលសាខ្មែរហ្នឹងក្តៅអំណាចគាត់ហ្នឹងមែនវាមិនមែនតែរឿងសម្រាប់តែខ្មែរទេភូមិអីអីក៏យកតាមនឹងដែរហ្នឹងហើយបាទចောက်ចောက်មែនតើណាចောက်មែនតើណាខ្ញុំសួរថាព្រះអង្គមានពុទ្ធិកាថាម្ដេចថាព្រំនឹងនៅខ្ពស់ហើយចောက်ពីយើងទៅនឹងមានប្រមាណខ្លះទេមិនដែលបានវាស់ទេនឹងហើយហើយក៏មិនមែននៅលើមេឃនេះយើងទេបើតាមពធសំដែងនេះវានៅភ្នំព្រះសម័យដែលនៅទឹះចក្រវាលផ្សេងគ្នាយើងចក្រវាលយើងហ្នឹងមែនទេមែននៅលើផែនដីនេះមែនឆាតទៅសិតទៀតទីគុណមែននៅដល់សិតទៀតអឺ
តែអានេះវាវែងឆ្ងាយមិនដែលទៅផងតែព្រះអង្គពុទ្ធទទួលស្គាល់នេះថាទៅសិតអីគុណព្រះអង្គអ្នកសំដែងនឹងឯងហ្នឹងហើយហេតុអីបានព្រះអង្គសំដែងបានបែបព្រះអង្គសំដែងមកអំពីវាមានពិតហើយក៏មានព្រះរហន្តលោកដឹងច្រើនដូចគ្នាដែរពេលព្រះពុទ្ធត្រាស់ដំបងរឿងសួររឿងនរកនេះព្រះអង្គអត់សំដែងទេពីព្រោះអីពីព្រោះអ្វីដែលព្រះអង្គដឹងតែឯងហើយនិយាយប្រាប់គេគេអត់ដឹងវាអត់ប្រយោជន៍គេអត់ជឿគេអត់ជឿដល់ពេលរហូតដល់ព្រះមោគលៀននឹងលោកមានរិទ្ធមានអីទៅដល់ទៅមកវិញបានព្រះអង្គថាឥឡូវមានអ្នកជាសាក្សីបានប្រថាគុតសម្ដែងហ្នឹងបានព្រះអង្គប្រាប់ចេញចេញចេញហ្នឹងហើយហ្នឹងហើយប៉ុន្តែថាវាមិនដូចយើងគិតទេហ្នឹងហើយហើយក៏ព្រះអង្គមិនសម្ដែងទូទៅប្រាប់មនុស្សច្រើនពេកទេពីព្រោះវាជារឿងគិតមិនឃើញព្រះអង្គឲ្យផ្ដោតពីលើការប្រព្រឹត្តខ្លួនឯងវិញអញ្ចឹងណាអឺរឿងដំបងឡើយហ្នឹងព្រះអង្គឲ្យព្យាយាមគិតពីក្នុងទៅវិញកាលណាយើងគិតពីជីវិតយល់អារឿងខាងក្រៅវាអត់ចាំបាច់ទេដូចរឿងក្រោយពីស្លាប់ហ្នឹងវាយូរណាប្រពុតឲ្យគិតបច្ចុប្បន្នច្រើនជាងប៉ិនយើងធ្វើបុណ្យរាល់ថ្ងៃហ្នឹងច្រើនតែចង់ឲ្យងាប់ហើយនោះហ្នឹងដែលខុសទឹះដៅប្រពុតប្រពុតសំដែងផុតទេករតសោតព្រះអង្គសំដែងថាម៉េចអតីតជាធัวដែលកន្លងទៅហើយទោះបីយើងដេកសោកស្ដាយមិនក៏វាផុតហើយមកវិញហ្នឹងហើយអនាគតជាធัวដែលមិនតាន់មកដល់មិនដឹងថាយើងរស់នៅដល់អាពេលយើងគិតនឹងអត់ទេតែសំខាន់ត្រូវដោះស្រាយបញ្ហាបច្ចុប្បន្នហ្នឹងហើយព្រះអង្គថាទៀតថាប្រសិនបើអ្នកចង់ដឹងអនាគតអ្នកត្រូវរៀបចំបច្ចុប្បន្នឃើញទេចង់ដឹងផលអនាគតត្រូវមើលបច្ចុប្បន្នធ្វើបិទថាវាមើលមិនឃើញប៉ុន្តែมันអាចទៅទាញអនាគតសំបី1ម៉ោងក្រោយនឹងយើងទៅទាញមកមិនបាក់ទាញវាមិនបានទេតែត្រូវរៀបចំបច្ចុប្បន្នបានហ្នឹងហើយដោយពិខមួយអង្គសួរព្រះអង្គថាតើតើមេឃដល់ណាមេឃហ្នឹងហើយលោកនេះមានទីបំផុតដល់ណាព្រះអង្គអត់ឆ្លើយសួរ3ដងគម្រាមព្រះអង្គហ្មងបើពិតប្រកោដំចេះថាចេះមិនចេះថាមិនចេះមកសួរអីអត់ឆ្លើយចុះបែនព្រះអង្គថាមនាលពិខតាំងពីអ្នកចូលមកបួសនេះតថាគតមានសន្យាថាឲ្យតអ្នកសួរមកតថាគតឆ្លើយទាំងអស់មានថាអញ្ចឹងថាអត់ទេតើបើអត់វាអត់មានរឿងកំហុសតថាគតទេហើយម្យ៉ាងទៀតអ្នកចង់ចេញទៅសាសនាណាក៏តថាគតមិនខាត់ដែរពីព្រោះសំណួររបស់អ្នកទោះណាជាតថាគតឆ្លើយក៏អ្នកនៅតែមិនដឹងឃើញទេឥឡូវថាមេឃដល់ណាដល់ឆ្លើយទៅដឹងដែរនោះតអត់ដឹងដែរឃើញទេបានព្រះអង្គលើកឧទាហរណ៍ថាអ្នកមិនខុសពីបុគ្គលម្នាក់ដែលត្រូវព្រួយព្រួយនឹងមានផ្ពើសហើយដុកទ័រនៅចិត្តនឹងពេទ្យនៅចិត្តនឹងសុំដកព្រួយឲ្យអ្នកអ្នកអោបព្រួយនឹងទុកតើទេកុំតន់ដកខ្ញុំមើលអាណាបាញ់ខ្ញុំវានៅតាណាវាប្រើអ្នករស់អ្នកបាញ់មិនតន់ឃើញផងអ្នកត្រូវស្លាប់ទៅហើយអញ្ចឹងអ្នកបាញ់នៅខាងណាវាសំខាន់ដូចគ្នាក៏ពិតប៉ុន្តែអ្វីដែលសំខាន់ជាងគឺដកព្រួយចេញសិនជាបាសិនយ៉ាងណាមិញអាមិច្ឆាទុតិនៅក្នុងខ្លួនយើងនេះត្រូវដកវាចេញសិនយល់ដឹងពីរឿងជីវិតនេះសិនអញ្ចឹងកាលណាយល់ពីជីវិតនេះរឿងខាងក្រៅក៏មិនគួរអីឲ្យឆ្ងល់ដែរអញ្ចឹងបានកាលក្រមងុយពីរុំក្រមងុយមានផ្លាប់លើឈ្មោះគាត់ណាកាលគាត់អាយុ19ល្បីដល់ស្ដេចសៀមនឹងលើចាស់ចាស់និយាយតទៅណាអឺទៅជ្រៀងឲ្យថ្វាយស្ដេចសៀមដល់មកវិញមកឆ្លងកាត់ខេត្តពោធិ៍សាត់មកដល់ហ្នឹងនៅខេត្តពោធិ៍សាត់ហ្នឹងមានអ្នកចប៉ីម្នាក់ប្រកែសនោមពោទៅច្វាយខេត្តសុប
សូមបីបើកវេទិកាច្រៀងដេញបញ្ញាគ្នាដល់ពេលច្រៀងគាត់ថាគាត់មិនកេងចំណេញលើចាស់ទេអាណិតចាស់ឲ្យចាស់សួរមុនចុះដល់ឲ្យគាត់សួរនឹងគាត់សួរម៉េចគាត់សួរថាពីឋានមនុស្សទៅឋានតាវត្តឹងតើប្រមាណយោជន៍ប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងប្រមាណលីគាត់សួរអញ្ចឹងហ្នឹងហើយគាត់ណាសួរថាពីផែនដីយើងទៅឋានតាវត្តឹងណាគាត់មិនអ្នកសួរអត់ទេតាតានោះអ្នកសួរនឹងតាចុបៃអ្នកសួរដល់គាត់ឆ្លើយគាត់ទេថាឆ្លើយទៅហើយគាត់ថាបើមិនជឿឆ្លងទៅវោះខ្លួនឯងមើលហ្នឹងហើយគាត់សួរវិញហ្នឹងដល់គាត់សួរវិញនឹងគាត់សួរម៉េចឯងគាត់សួរថាពីនេះទៅភ្នំពេញតាមផ្លូវគោកប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផង់ហើយបើធ្វើដំណើរតាមសេះត្រូវប្រើរយៈពេលប្រមាណដើររយៈពេលប្រមាណបើទៅតាមផ្លូវទឹកទៅតាមណាហើយរយៈពេលប្រមាណចង្ងាយប្រមាណឆ្លើយអត់រួចដូចឆ្លើយរួចក៏តេះដៀលអញ្ចឹងចរិតខ្មែរយ៉ាប់ចង់ដឹងតែអាមេដីអាដីខ្លួនឯងប៉ុណ្ណាអត់ដឹងមកគេយកអស់ឃើញទេអញ្ចឹងបើយើងព្រួយបារម្ភបើយើងគិតដល់រឿងណាកូនខ្មែរយើងអត់ចេះប្រវត្តិសាស្ត្រផែនដីខ្លួនឯងប្រមាណនោះអត់ព្យាយាមនាំគ្នាដឹងទេអញ្ចឹងពីណាអង្កលប៉ុណ្ណាមានដឹងអីអត់ព្យាយាមដឹងហើយថ្ងៃនេះទៅដឹងទៅប្រវត្តិសាស្ត្ររាជមុងម៉េងរាជវង្សឆេងរឿងភៀកអ្ហ៎ទៅចេះតែរឿងគេហ្នឹងទៅហើយរឿងផែនដីខ្លួនឯងប៉ុណ្ណាអត់ដឹងយល់ទេចា៎ហ្នឹងហើយតើកាលណាយើងមិនស្គាល់ខ្លួនឯងមិនស្គាល់របស់ខ្លួនឯងថែរសាអត់បានទេហ្នឹងអញ្ចឹងចប់ចប់មែនទេណាឈប់ហ្នឹងសូមអនុមោទនានមោទស្សៈភិក្ខវតតរហតសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវតតរហតសម្មាសម្ពុទ្ធស្សៈនមោទស្សៈភិក្ខវតតរហតសម្មាសម្ពុទ្ធស្សៈពុទ្ធរតនង ធម្មរតនង សង្ឃរតនង និមាមិសូមនមស្ការថ្វាយបង្គំចំពោះគុណការទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពសូមនមស្ការចំពោះព្រះមហាទេរដែលគង់នៅក្នុងទីនេះនិមន្តមកពីស្រុកខ្មែរដែរដែលជាគុណព្រះអនុគុណខេត្តអាស្រុកកោជ័យទៅណាហើយខាងខេត្តកំពតសូមគោរពរាប់អានអ្នកដែលមានអាយុបានពោញាតិញោមពុទ្ធបរិស័ទសាធុសាប្រុសប្រុសស្រីគ្រប់គ្នាបាទពិសេសសូមចម្រើនពរដល់បាសិកាផងកិច្ចហៀងចឹងណាផងកិច្ចហៀងដែលមានអាពាតប្រចាំកាយបជនប្រមាណហើយជន84ព្រះអង្គខែ86អាយុច្រើនជាងព្រះផងណាព្រះអង្គតែ80បាទដែលថ្ងៃនេះកូនចៅប្រុសស្រីមានឈ្មោះភៀងសុចិន្ដាផានផានសុចិន្ដាផានសុជាតា
ังสุปัญญาพังสุกุมาพังจิตธาพังสมัยทีวิชมุกสเตอร์ล้อนะโยชมุกអញ្ញាតិចព្រោះអីប៉ាកណាអ្នកបួសពីដើមកូនចៅរបស់ជួនណាអូណែណែកូនធေါ်សម្ដេចជួនណាទៀតដល់ពេលកូនណាកូនកើតមកប៉ាយកទៅថ្វាយព្រះអង្គឲ្យហ្នឹងងាយពេលថ្ងៃដើមកូននេះត្រូវជួនអូអូអូអញ្ចឹងឈ្មោះទាំងអស់នេះសើសម្ដេចជួនណាដាក់ឲ្យអូអញ្ចឹងមកព្រោះទំឃើញគ្រួសារហ្នឹងមានឈ្មោះព្រោះតែមកពេញចិត្តនឹងហ្នឹងហើយគឺល្អណាស់ពីដើមមកពេលមានកូនមានចៅព្រះអង្គមើលមកបាត់ជលបាទបាទដឹងរឿងប៉ិតណាស់ហ្នឹងហើយគេយកកូនទៅឲ្យព្រះសង្ឃដាក់ឈ្មោះឲ្យនឹងសម័យពីដើមភាកច្រើនអញ្ចឹងហ្នឹងហើយឈ្មោះនេះល្អមានន័យសុចិន្តាប្រែថាចិត្តល្អខ្ញុំប្រាហ្នឹងហើយហើយសាធុទូទៅទៅបងវិញហ្នឹងហើយហ្នឹងហើយសុចិន្តាហើយដល់សុចិន្តាប្រែថាកំណើតល្អហ្នឹងហ្នឹងហើយហ្នឹងហើយកំណើតល្អមានន័យថាកើតមកដោយល្អប្រែថាមានជាតិល្អមានន័យថាកើតមកវាមិនចង្រៃគេឯងណាហ្នឹងហើយកើតមកល្អហ្នឹងហើយហើយដល់ទៅសុបញ្ញាមានបញ្ញាអ្នកលៀងចាមមានបញ្ញាល្អបញ្ញាវៃឆ្លាតហ្នឹងហើយជាទៅបញ្ញាអូបញ្ញាបញ្ញាឯណសពញ្ញាអូសាធុបាទតវិជាគ្រូវិបស្សនាព្រះអង្គអូសាធុបាទសពបញ្ញាកណាហៅថាសពវិបស្សនាពួកគេបកាយខាងវិបស្សនាហ្នឹងហើយអញ្ចឹងបានដល់សម័យនេះវាខុសពីសម័យមុនសម័យនេះគេយកកូនទៅបង្ហាញលោកដែរទៅដល់កូនហមអីលោកពកមើលកូនហមអីលោកតាមើលតិចមើលមានដែរមានអ្នកយកកូនមកឲ្យអញ្ចឹងទៅណយណយឲ្យលោកគ្រូមើលតិចមើលតែទីណយអីចឹងណាយកកូនមកពងអួតថ្មមកសំភ្លុះណែណែអញ្ចឹងបានថាដំណើរនៃពុព្វបរោះយើងនឹងធ្វើអ្វីមួយយ៉ាងមកដូចជាបំសល់ទុករឿងល្អល្អច្រើនហើយឈ្មោះនេះសុទ្ធតែឈ្មោះប្រែបានជាពាក្យបាលីប្រែបានហើយមានន័យល្អណាហើយអ្នកដែលកូនចៅដែលនៅរស់ហ្នឹងបងអញ្ចឹងហ្នឹងហើយស្លាប់អស់3នាក់អឺមានអត់មានកត់ឈ្មោះអត់បានកត់ឈ្មោះប៉ិនទៅសើឈ្មោះសម្ដេចដាក់ឲ្យអញ្ចឹងហ្នឹងបងសាធុហ្នឹងអាត្មាធ្លាប់បានដាក់ឈ្មោះឲ្យបាន2-3ដែរ
ណាបើណាក្រៅពីហ្នឹងគេមិននឹកឃើញចឹងឲ្យអាត្មាដាក់ឲ្យសោះណាអីប្អូនអាត្មាហ្នឹងក៏អាត្មាដាក់ឲ្យបានពីរដែរណាដូចជាពើគេនេះឈ្មោះសានវិសាលអីចឹងវិសាលហ្នឹងក៏ជាពាក្យបាលីមានន័យថាចិត្តទលំទលាយអីចឹងណាណាឈ្មោះសទ្ធាអញ្ចឹងគឺថាជាមនុស្សដែលមានទំនុកទុកចិត្តដែលមានធ្វើអ្វីមានការទុកចិត្តនេះក៏ជឿជាក់លើខ្លួនឯងក្នុងការធ្វើកិច្ចការងារអ្វីមួយអញ្ចឹងបានថាឈ្មោះហ្នឹងសត្វតែមានន័យហើយមានសភើក្បួនសម្រាប់ដាក់ឈ្មោះខ្មែរយើងហ្នឹងមានព្រោះតែយើងវាមិនសូវចូលចិត្តជួនកាលអ្នកខ្លះដាក់ឈ្មោះកូនល្អពេកដល់ហៅហៅមិនក្អុកមិនក្អយអីហ្នឹងតែយើងខូចឈ្មោះគេអស់អាលីងទៅមែនទេហ្នឹងហើយឈ្មោះល្អហ្នឹងហើយជួនកាលដាក់ឈ្មោះល្អណាឈ្មោះបុផាឲ្យដល់ហៅអឺកផាវាបាត់អាដេញបោគ្នាទៅណាទៅចូលចិត្តហៅខ្លីខ្លីហើយដល់តែអាពាកសម្ដីនេះវាបញ្ជាក់ពីចិត្តរបស់យើងនេះវាអត់សូវស្រឡាញ់ទេហៅអញ្ចឹងហ៎មែនទេបើយើងហៅមកពាកថាបុប្ផាបើថាអឺបុប្ផាប៉ុណ្្នឹងមករឿងសតុនស្ដាប់ទៅហ្នឹងនាងបុប្ផាអីអញ្ចឹងទៅដល់តែពេលហៅអឺកផាវាដូចជាកបុតស្ញាញ់មកអាចិត្តហ្នឹងវាដូចជាអត់មែនទេហើយក៏បុចយកណាក៏បុចយកហ្នឹងហ្មងឯងប្រញាប់ទៅឯណាទេហ្នឹងណាវាអត់មានពាក្យសទុនចេញពីក្នុងមកហ្នឹងឯងចឹងសូមជ្រះថ្លាត្រេកអរជាមួយនឹងគ្រួសាររបស់ឧបាសិកាមានស្វាមីធ្លាប់ជាអ្នកបួសនៃជាកូនធัวរបស់សម្តេចព្រះសង្ឃរាជជួនណាទៀតហើយមិនមែននៅចិត្តអ្នកប្រាជ្ញហើយគ្រាន់តែនៅចិត្តដោយមិនដឹងក្លិនទេគឺមានន័យថាអវាទដ៏ច្រើនទៀតប្រកាសជាកត់ទទួលបានពីសម្ដេចព្រះសង្ឃរាជពីព្រោះសូម្បីតែកូនហ្នឹងក៏ឲ្យសម្ដេចព្រះសង្ឃរាជជាអ្នកដាក់ឈ្មោះឲ្យដែរនឹងចឹងសូមអនុមោទនីនឹងហើយនៅពេលគាត់បញ្ជូនអាពាតអញ្ចឹងយើងថែរក្សាគាត់នៅផ្ទះតែអត់ទុកនៅពេទ្យណានៅផ្ទះទុកនៅផ្ទះតែនៅផ្ទះមានអ្នកថែខ្ញុំបាទខ្ញុំពួកខ្ញុំក៏អត់មានសាធុបាទនឹងហើយពីព្រោះអាត្មាធ្លាប់ជួបចាស់ចាស់ជើងកាលអត់មានកូនថែយកទៅដាក់ពេទ្យអត់សូវមានអ្នកមើលអីកំសត់ប៉ុន្តែដោយសារធ្លាប់មានធัวអញ្ចឹងមកកូនចៅសិតតែជាអ្នករូបស្រឡាញ់អញ្ចឹងមានន័យថាឧបាសិកាមិនកំសត់ទេមានអីនៅពេទ្យដែរតើប្រមូលហ្នឹងក៏ពេទ្យប៉ុន្តែយើងនៅតែចេញចូលមើលអញ្ចឹងហ្នឹងហើយពេទ្យពេលមួយគេដាក់ចោលហ្នឹងហើយបាទបាទសូមយកចិត្តមកវិញចិត្តមើលខ្លួនឯងបាទសាធុបាទអំដាច់ម្ដាយពេទ្យកាលអាត្មាទៅអូស្ត្រាលីលើកទី1ខ្ញុំអមលក្ខណៈគាត់ជូនទៅកន្លែង nursing home
ទៅមើលមនុស្សចាស់ណាកន្លែងណាចាស់ណាទៅជួបបែសក់ម្នាក់ហ្នឹងគាត់ងើបមករៀងរឹងខ្នងបន្តិចអាសួរគាត់ថាញោមមកនៅក្នុងពេទ្យហ្នឹងរយៈពេលប្រហែលហើយមុនគាត់ឆ្លើយគាត់យំមកសតុះបានគាត់ថាគាត់ជាប់គុកងងឹតនេះ2ឆ្នាំហើយគាត់ថាអញ្ចឹងគាត់ថាគាត់ជាប់គុកងងឹតបានគាត់ថាតាមពិតហ្នឹងគាត់ទើបតែឈឺតិចតិចទេដំបូងឡើយគាត់នៅស្រុកខ្មែរប៉ុន្តែកូនហ្នឹងយកទៅនៅអូស្ត្រាលីហ្នឹងដែលគិតថាវាសនុកមើលថែអញ្ចឹងទៅកុំឲ្យឆ្ងាយដល់ពេលគាត់អត់សូវស្រួលអញ្ចឹងទៅគេមិនហ៊ានទុកនៅផ្ទះព្រោះខ្លាចបើកភ្លើងបើកអីទៅវាមានបញ្ហាគាត់ទៅដាក់ពេទ្យគាត់ថាកុំយកគាត់ដាក់ពេទ្យទេគាត់សុំទៅខ្មែរវិញជួបបងប្អូននៅឯណោះគេអត់ឲ្យទៅដល់អត់ឲ្យទៅយកទៅដាក់ពេទ្យដំបូងឡើយដូចថាទៅមើលរាល់អាទិត្យអីចឹងទៅមើលគាត់ពេលយូរយូរបាត់ទៅយូរទៅ2-3ខែលែងទៅអត់គាត់អាត្មាសួរទៅគាត់ថាចុងក្រោយនេះ2-3ខែអត់ដែលទៅអត់គាត់ណាកំសត់ណាញាតិញោមណាអញ្ចឹងមកជាព្រួយដែរចំនួនញាតិញោមចាស់ចាស់ទាំងបានដល់ពេលយើងចាស់ទៅណាបើកូនមិនសូវយកចិត្តទុកដាក់ហើយយើងខ្វះធัวអប់រំចិត្តទៀតអាហ្នឹងគឺកាន់តែកំសត់មែនទែនប៉ុន្តែចំពោះអ្នកនៅបរទេសហ្នឹងដូចគាត់នឹងអញ្ចឹងបើសិនបើគាត់មានធัวអប់រំចិត្តខ្លះវាមិនជាកំសត់អីប្រហែលទៅទេពីព្រោះពេទ្យគេមើលល្អណាហ្នឹងគេថ្នាក់ថ្នមគេដូរណាប៉ុន្តែដល់តែអា feeling របស់យើងនេះអារម្មណ៍យើងហ្នឹងចេះតែជាប់ជំពាក់ជាមួយនឹងកូនចៅពេកទៅវាធ្វើឲ្យអាជំងឺនៅក្នុងចិត្តក្នុងខ្លួនហ្នឹងវាកាន់តែរឹតខ្លាំងពីព្រោះជំងឺវាមានសមុដ្ឋាន4វាមានកម្មជាសមុដ្ឋានជំងឺខ្លះកើតពីកម្មជាសមុដ្ឋានជំងឺខ្លះវាកើតពីអាហារជាសមុដ្ឋានអាហារមិនល្អបរិភោគមិនទៀងពេលអីចឹងណាណារសជាតិខ្វះវីតាមីនអីចឹងហើយមានគីមីច្រើនអីចឹងទៅអានឹងព្រោះអាហារជាសមុដ្ឋានហើយរោគខ្លះទៀតកើតអំពីឧបតអាកាសធាតុណាក្តៅពេកត្រជាក់ពេកខ្យល់ធ្លាក់មកភ្លៀងធ្លាក់មកត្រូវរំសើមហ្នឹងក្តាសាយហើយនឹងរោគម្យ៉ាងទៀតកើតពីចិត្តជាសមុដ្ឋានណារោគកើតពីចិត្តហ្នឹងពេទ្យពិបាកព្យាបាលណាញាតិញោមមែនទេមែនទេមែនហ្នឹងហើយមនុស្សសម្លាប់ខ្លួនកើតរោគអីចិត្តមែនរោគកម្មមែនរោគឧតុមែនរោគអាហារទេគឺរោគចិត្តនឹងហើយនៅបរាំងសេះនេះមានអ្នកសម្លាប់ខ្លួនទេមានបងខ្វះអីនឹងហើយចិត្តមានហើយអានឹងគឺសំខាន់រោគចិត្តនឹងឯងហើយជារោគដែលពេទ្យលំបាកព្យាបាលនឹងហើយនឹងហើយជាតសបោអញ្ចឹងនឹងហើយតកាយនឹងហើយតែដល់ផ្លូវចិត្តងាយទេណាបងពីព្រោះពេទ្យព្យាបាលវាត្រូវការឲ្យមនុស្សនឹងចង់រស់ផងហើយបើម្ចាស់ខ្លួនលែងចង់រស់
ពេទ្យជួយមិនបានទេណាអញ្ចឹងប៉ុន្តែសម្រាប់ឧបាសិកាផងកិច្ចហៀងវិញគឺមានទាំងព្រមមានកូនចៅផងហើយមានធ្លាប់ជ្រះថ្លានៅក្នុងធួទៀតដូច្នេះមិនលំបាកតែនៅមកកូនកូនយកមកផ្ទះអញ្ចឹងប៉ុន្តែមាន8ម៉ាត់ណាកណាបាទបាទបាទសាធុបាទនឹងហើយបាទនឹងហើយបាទបាទសាធុគ្រប់គ្រាន់ហើយគ្រប់គ្រាន់ហើយវាគ្រឹះកូនយើងទៀតកូនកូនមកនៅជាមួយទៀតបាទនឹងហើយនឹងជាការផ្ដល់នៅភាពកក់ក្ដៅបុណ្យគាត់ខ្ពស់ហ្នឹងបងបាទនឹងសូមញាតិញោមបានចឹងទាំងអស់គ្នាណាហ្នឹងហើយទូបីកូនទៅមានសង្សារបរាំងសេះអីក៏ដោយហើយនៅតែនឹកឃើញទៅពេលយើងចាស់អរគុណបងប្អូនបានសាកសើបងនិយាយបាននេះសំឡេងដូចនេះបាទហ្នឹងហើយមានតែនិយាយទេមានតែយកពធមកចាក់ហ្នឹងហើយអញ្ចឹងបើថាយើងចិញ្ចឹមកូនខាងក្រៅផងចិញ្ចឹមកូនចិត្តផងអាត្មារាល់ថ្ងៃនេះចិត្តតែគិតថាដូចជាមិនសង្ឃឹមកូនខាងក្រៅទេយ៉ាងគឺមានតែសង្ឃឹមកូននៅក្នុងចិត្តគឺពធូរនឹងឯងណាហើយបណ្ដាកូនទាំងឡាយហ្នឹងបើគិតមែនតើទៅកូនដែលជួយផ្លូវចិត្តយើងបានគឺកូនចិត្តនេះឯងណាការអប់រំចិត្តបានគួរតែសុខអឺសេចក្តីសុខនៅខាងក្រៅហ្នឹងវាអត់ទៀងទេញាតិញោមសេចក្តីសុខនៅខាងក្រៅហ្នឹងដូចជាយើងពឹងពពកខែប្រាំងចឹងដែរពពកខែប្រាំងយើងកំពុងក្តៅវារសាត់មកបានតិចដែរតើបានមកលប់ដែរប៉ុន្តែរត់តាមវាងាយទេតិចទៅវានឹងរសាត់បាត់ទៅហើយតែមលុបពុតប្រកាសគឺការសាងជំរកគេហថានៅដោយខ្លួនឯងយ៉ាងហ្នឹងទៅមលុបបានយូរតិចបានយូរយ៉ាងណាមិញសេចក្តីសុខដែលកើតអំពីចិត្តខ្លួនឯងទៅជាសុខពិតណាដែលព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គសំដែងពធមមកព្រោះតែព្រះអង្គទ្រង់ឃើញច្បាស់មករោគមេគាសន្តិភាពមួយគឺឲ្យមនុស្សសាងសេចក្តីសុខផ្លូវចិត្តពិតប្រាកដណាគឺព្រោះសេចក្តីសុខវាជាប់ពាក់ព័ន្ធនឹងរបស់ខាងក្រៅនេះវាមិនទៀងទេវាពាក់ព័ន្ធនឹងបុណ្យចាស់ពីមុនមកដូចជារឿងកូនដឹងថែរសាអីហ្នឹងវាពាក់ព័ន្ធនឹងបុណ្យចាស់របស់យើងផងណាណាប៉ុន្តែវាមិនចេះតែបានគ្រប់គ្នាអញ្ចឹងទេมันងាយចេះតែបានគ្រប់គ្នាទេគឺពាក់ព័ន្ធជាមួយបន់ពីមុនមកផងពាក់ព័ន្ធជាមួយទឹកចិត្តកតញ្ញូរបស់កូននៅក្នុងត្រកូលនឹងផងណែរឿងនៅក្នុងលោកនេះជួនកាលវាមានហេតុគួរឲ្យបានសេចក្តីសុខប៉ុន្តែការដែលមិនចេះធ្វើទុកក្នុងចិត្តរឿងដែលគួរឲ្យសោកសោះហ្នឹងអាចធ្វើឲ្យកើតទុកវិញដោយរឿងមួយធ្លាប់និយាយតៗគ្នារឿង
រឿងនេះរឿងមែនតែនប៉ុន្តែថាគេនិយាយលើសខ្លះខ្វះខ្នាខ្លះយ៉ាងម៉េចមិនដឹងទេប៉ុន្តែនិយាយតាមគេនិយាយពីតាម្នាក់ហ្នឹងគាត់មានកូនប្រុសមួយហើយគាត់មានសេះញីមួយពេលមួយហ្នឹងសេះញីហ្នឹងវាបាក់ចូលទៅក្នុងព្រៃបាត់គាត់ស្ដាយអាសេះហ្នឹងពួកបាត់ស្ដាយហ៎បាក់ចឹងស្ដាយហ៎កើតទុកហ៎ពួកគាត់មានសេះញីហ្នឹងសម្រាប់អូសអាទេសសេះគាត់ណោះណាសេះមួយវាយើងមានសម្បត្តិច្រើនគឺថាវាមិនថ្លៃប៉ុន្តែសម្រាប់អ្នកអត់ហ្នឹងហើយថ្លៃបាក់បានដល់2-3ថ្ងៃវាមកវិញវាបានប្តីមួយមកវិញនំសេះសមួយយ៉ាងស្អាតចេញមកពីព្រៃមកគាត់សប្បាយចិត្តអូយសប្បាយចិត្តអីសេះអញនេះចេះណាស់វ៉ៃនឹងកុំទៅវាទៅមិនអាចនាំអាឈ្មោះនឹងមកបានណាបានមកយើងសប្បាយចិត្តណាទៅសប្បាយចិត្តទៅកូនគាត់ឃើញអាសេះឈ្មោះសនឹងវាស្អាតចឹងរៀនជីកទៅរៀនជីកទៅធ្លាក់បាក់ជើងក៏ដឹងកុំតែអាសេះសចឹងរៃនឹងមកកូនអញមិនបាក់ជើងទេឃើញទេតោះមកពីអាសេះនឹងទៀតហើយដល់កប់ជួនត្រូវគេចាប់ទៅហៀនសម័យរដ្ឋកម្ពុជាណាដល់ចាប់ទៅហៀនជួនពីការគេអត់យកទៅទៅហៀនទេក៏ថាងកុំតែបានកូនបាក់ជើងកុំអីគេចាប់ទៅទៅហៀនបាក់ចឹងរឿងពិតណាបងរឿងមែនតើហើយយើងយើងសួរថាតើស្អីដែលអាក្រក់ពិតប្រកបឬក៏ល្អពិតប្រកបវានៅលើយើងឲ្យនិយមន័យវាទេហ្នឹងហើយថាបាត់កើតទុកថាបាក់ជើងកើតទុកប៉ិនដល់ពេលវាមានអាគ្រោះណាមួយវាអាចធ្ងន់ជាងអាហ្នឹងវាទៅជាអាបាក់ជើងហ្នឹងល្អជាងមែនទេកុំបាក់បាក់ជើងគេចាប់ទៅមែនទេហ្នឹងហើយដល់ចាប់ទៅមិនសូវរស់ទេសម័យនោះបងបងអ្នកអាត្មាស្គាល់ហ្នឹងទៅទៅទៅហៀនហើយមកគេហៅថាទៅជីកឡានមកវិញជីចានស្លាប់នៅសល់មកកញ្ចប់នោះធៀតណោះធៀតមកកញ្ចប់មិនសូវរស់ទេញាតិញោមសម័យរដ្ឋកម្ពុជាអ្នកដែលទៅទៅហៀនហ្នឹងសម័យញោមថ្មអីទៅក5អីហ្នឹងទៅចាញ់ស្លាប់ច្រើនមែនតើហ្នឹងឯងថ្មបរុកខាងដើមប៉ុណ្ណឹងហើយញាតិញោមចង់សាកសួរបញ្ហាអីមកជួយចាត់ដោះស្រាយបញ្ហាជាងសំដែងធัวពោះជួបគ្នាគ្នាវិញញាតិញោមសួរបញ្ហាទៅចង់អ្វីដែលញាតិញោមចង់ដឹងជាងណា